ជ្រាបសួរបងប្អូនបងប្អូនសូមជួយចុចពាក្យថា Subscribe ហើយនឹងសញ្ញារូបរដឹងបន្តមកទៀតសញ្ញាមេដៃអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញបទទៀតមួយទៀតបងប្អូននេះគឺគេហៅបទទៀតភ្លុកដំរីបងប្អូនណាឬក៏បទទីពោះក៏ថាបានដែរបងប្អូនទីពោះវាមានច្រើនត្រង់ត្រីណាបងប្អូនបទទីពោះហើយការដាំរបស់វានេះគឺងាយស្រួលបងប្អូនគាត់ថាដាំបបែកវាមកមុនដំបូងយើងដាំតែម្ដងទេហើយដាក់ក្នុងផើងដល់លីជាមួយតែលុយអីចឹងហើយយើងដាក់តាំងលម្អនៅមុខផ្ទះរបស់យើងណាបងប្អូនលម្អនៅមុខផ្ទះហើយកាលណាមានកូនទៅមានអីវាបែកខ្នែងបែកអីកូនមានថាយើងដាំទៅវាត្រជាក់ត្រជុំហើយមានថាយើងសុខសប្បាយទៅក្នុងក្រុមគ្រួសាររបស់យើងហើយវាជួយតេទៀងភឿមកខ្លាំងយើងផងដែរកន្លែងលើយើងលុកស៊ីលុកដោអីជាដើមប៉ុន្តែនេះខ្ញុំបញ្ជាក់ថានេះក៏ប្រទាលប្រភេទថ្នាំដែរណាឲ្យទៅប្រទាលខ្មែរពាក្យថាប្រទាលភាគច្រើនគឺវាត្រូវថ្នាំណាត្រូវថ្នាំហើយវាមានច្រើនទ្រង់ទ្រីថ្នាំអីត្រូវថ្នាំអីហើយនឹងហើយដូចជាពួកនេះថ្នាំត្រជាក់និងថ្នាំពូវៀនគ្រុនពូវៀនគ្រុនកាពះអីនឹងជាដើមណាបងប្អូនគេចិត្ត5ថ្ងៃអានេះប្រទាលពោះដែរភ្លុកដំរីឬក៏ប្រទាលពោះបទីពោះវាមានកំប៉ែតហើយវាមានមូលបងប្អូនណាវាមានច្រើនទងគ្រីអញ្ចឹងហើយខ្ញុំនឹងប្រាប់បងប្អូនហើយនេះនេះនេះវាមានលាមៀតលឿងហើយក្នុងនេះខ្ញុំមានលឿងហើយមានដើមរិស័យជាដើមណាហើយក្នុងនេះនេះរិស័យដើមរិស័យក្រហមនេះតែខ្ញុំបានប្រាប់បងប្អូនពីមុនណាតែខ្ញុំបានប្រាប់បងប្អូនពីមុនណាគឺរិស័យក្រហមណាបងប្អូនហើយយើងកាត់ដោតនឹងដើមផ្ទះក៏វារិស័យក្រហមគឺវាមើលទៅរត់ខ្លាំងជាងរិស័យយើងណាដើមរិស័យយើងណាដែលយើងធ្លាប់ដាំដោតទុកយូរមកដាំហ្នឹងចឹងអរគុណណាបងប្អូនដែលចំណាយពេលមកតាមដានវីដេអូរបស់យើងខ្ញុំ